ឯកឧត្តមកតេបណ្ឌិតហ៊ីងប៊ុនហៀងប្រធានក្រុមកាងារកណបកចុះជួយមរតកម្មស្រុកក다ស្ទឹងខេត្តកណ្ដាលបានអពីញដល់ប្រជាជនក៏ដូចជាសមាជិកសមាជិកាទាំងអស់បោះឆ្នោតគាំទ្រកណបកប្រជាជនកម្ពុជាដែលមានលេខរៀងទី18ដើម្បីបន្តរដ្ឋាភិបាលសុខសន្តិភាពក្នុងការអភិវឌ្ឍប្រទេសទៅមុខទៀត កិច្ចប្រជុំរបស់អាករមយ៉ាងដូចនេះគណៈដឹកអញ្ជើញជួបសំណេះសំណាលជាមួយសមាជិកគណៈបកខុំប្រធានមណ្ឌលនិងប្រធានក្រុមបកក្នុងស្រុកកដាស្ទឹងខែកណ្ដាលនាថ្ងៃទី5ខែកកដានេះអាករមបានរំលឹកអំពីគុណបំណាច់របស់គណៈបកប្រជាជនកម្ពុជាមគ្គតេឯកសន្តិភាពសម្តេចនាយកហ៊ុនសែនដែលបានយកជីវិតធ្វើជាដើមទុនដើម្បីរំដោះប្រជាជននិងប្រទេសជាតិពីរបបប្រល័យពូជសាសពលពត រដ្ឋបាលបន្តបញ្ចប់សង្គ្រាមស៊ីវិលនៅក្នុងប្រទេសមានការបង្រួបបង្រួមជាតិតាមរយៈការដាក់ចេញนโยบายឆ្នះឆ្នះការស្វែងរកសុកសន្តិភាពរក្សាបាននូវស្ថិរភាពនយោបាយធ្វើឲ្យប្រជាជនរស់នៅក្នុងសេចក្តីសុខសេពក란រដ្ឋបាលបច្ចុប្បន្ននេះយើងទាំងអស់គ្នាដែលជាកូនចៅជំនាន់ក្រោយនឹងចងចាំជានិច្ចនូវគុណូបការៈដ៏ថ្លៃថ្លានេះ បដញ្ញាជនចូលរួមក្នុងការកែពីសន្តិភាពឲ្យរឹងមាំតាមរយៈការទៅបោះឆ្នោតឲ្យបានគ្រប់ក្រុមគ្នានៅថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះហើយត្រូវបោះឆ្នោតជូនគណបកប្រជាជនកម្ពុជាបន្តគមត្រួតពេញទំហឹងចំពោះសម្ដេចនាយកជាបိုက်កភិបនីយរដ្ឋមន្ត្រីសម្រាប់នីតិកាលទី7និងគមត្រួតឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជាបိုက်កភិបនីយរដ្ឋមន្ត្រីសម្រាប់ពេលអនាគតឯកឧត្តមបានថ្លែងទៀតថា ក្រុមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាបានខិតខំបង្កើតដីសម្បទផលជាច្រើនទាំងផ្នែកអនាចក្រនិងពុតិចៈព្រមទាំងបានកសាងនូវហេដ្ឋារចនាសម្ព័ន្ធសង្គមស umn ងអាកាសខ្ពស់ខ្ពស់ផ្លូវថ្នល់ស្ពានឆ្លងកាត់ទន្លេស្ពានអាកាសផ្លូវលំតាមជណ្ដើរបត់ក្រវ៉ាត់ក្រវែងដោយមានការប្រតិក្រលារាគាបងកកភៀបងៃស្រួលដល់ប្រជាជននៅក្នុងការធ្វើដំណើរជាដានជាពិសេស ក្នុងមូលដ្ឋានស្រុកកណ្ដាស្ទឹងផ្ដល់មានការអភិវឌ្ឍនៅហេដ្ឋារចនាសម្ព័ន្ធផ្លូវលំសាលារៀនបន្ទប់8និងโรงចនានីនាតេទៀងការវិរយោគជាច្រើនដោយបានបងកើតនៅឱកាសការងារជូនដល់ប្រជាប្រដ្ឋយ៉ាងគបប្រសើរជាចុងក្រោយអាយដាមសូមអំពាវនាវដល់ប្រជាជនខ្មែរទាំងអស់ជាពិសេសយុវជនឲ្យរួមគ្នាកាពីសុកសន្តិភាពកាពីសមត្ថផលរបស់កម្ពុជាដែលទទួលបានក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជា